ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MRTT នៅគណៈពេលនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងដែលព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាអ្នកស្រីមុំសុវណ្ណលីមិនឲ្យតារាខ្មែរល្បីទាំង11ដួងផឹកស្រានៅថ្ងៃស្អែកឡើយចាចាអញ្ចឹងយើងដឹងហើយថាថ្ងៃស្អែកនេះគឺជាថ្ងៃចាមាឃបូជាចាសម្រាប់អស់អ្នកដែលកាន់នៅពុទ្ធសាសនាចាសជាថ្ងៃអង្គារ15កើតខែមិញឆ្នាំចរសម្រិទ្ធសកពុទ្ធសករាជ2562ត្រឹមថ្ងៃ19កុម្ភៈឆ្នាំ2019ថ្ងៃស្អែកគឺជាថ្ងៃបុណ្យមិញបូជាដែលមានសារៈសំខាន់នៅក្នុងពុទ្ធសាសនាប្រហាក់ប្រហែលនឹងបុណ្យពុទ្ធសាសនាដទៃទៀតដែរដែលរួមមានពិសាកបូជាអាសាទបូជានិងបុណ្យបវារណាចាសគឺបុណ្យចេញព្រះវស្សាចាសចឹងបុណ្យមិញបូជានេះក៏ត្រូវបានរាជរដ្ឋាភិបាលកម្ពុជាកំណត់ចូលជាបុណ្យជាតិរបស់កម្ពុជាផងដែរដោយនៅថ្ងៃប្រារព្ធបុណ្យនេះរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យមន្ត្រីរាជការនិងសិស្សានុសិស្សរួមទាំងវិស័យឯកជនឈប់សម្រាកចំនួន1ថ្ងៃបុណ្យមិញបូជាប្រារព្ធធ្វើឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសបង្កើតព្រះពុទ្ធសាសនាឡើងក្នុងលោកនាប្រទេសឥណ្ឌាកាលពី588ឆ្នាំមុនគ្រិស្តសករាជនៅថ្ងៃទី15ចាប់ថ្ងៃ15កើតខែមិញក្រោយពីការត្រាស់ដឹងរបស់ព្រះអង្គចំនួន9ខែគត់សូមបញ្ជាក់ផងដែរថាមានតារាខ្មែរ11ដួងនេះគឺបានសន្យាថានឹងមិនពិសាស្រានៅថ្ងៃមិញបូជាសោះឡើយនៅបយងតាម Facebook របស់អ្នកស្រីមុំសុម៉ាលីដែលជាស្ថាបនិកអង្គការ Affiship មើលថែទាំក្មេងកំព្រានិងជនរងគ្រោះដែលបានបង្ហោះនៅថ្ងៃនេះថាដោយសារស្រាជាបានជាមានអំពើហិង្សាការរំលោភសម្លាប់គ្រោះថ្នាក់ចរាចរណ៍មនុស្សច្រើនរងគ្រោះព្រោះតែរឿងស្រវឹងមួយនេះនាងខ្ញុំមិនអាចហាមឃាត់អ្នកលក់ហើយក៏មិនអាចហាមអ្នកផឹកទូទាំងប្រទេសបានដែរថ្ងៃស្អែកជាថ្ងៃ15កើតខែមីនាដែលយើងទាំងអស់គ្នាប្រារព្ធធ្វើពិធីបុណ្យមាឃបូជាហើយដើម្បីអបអរពិធីបុណ្យនេះព្រះពុទ្ធសាសនានេះនៅប្រទេសមួយចំនួននៃកាន់សាសនាព្រះពុទ្ធគេហាមមិនឲ្យលក់ស្រាទេចំណែកឯនាងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋខ្មែរដែលកាន់សាសនាព្រះពុទ្ធសូមហាមបងប្អូន11នាក់មិនឲ្យញ៉ាំស្រានៅក្នុងថ្ងៃស្អែកទី1គឺកាន់កំសួរទី2អាចារ្យធំនគររាជទី3ប៉ានចម្រុងទី4ពេជ្រសិរីរតន៍ទី5បាយរិទ្ធនៅបាយរិទ្ធទី6អាលេចិនត្រាទី7តិតូអ៊ីនទី8ឈនសវណ្ណរាជទី9ស្រីឡាងសាឡាត់ទី10ចន្ទលក្ខណាចននិងចុងក្រោយកូនស្រីមូនីកាដូលីកាខេតបើបងប្អូនយល់ស្របសូមជួយឲ្យឈ្មោះ11បន្តចាអរគុណចាចឹងបានន័យថាអ្នកណាដែលយល់ស្របហ្នឹងគឺអាចារ្យផ្ញើសារហ្នឹងទៅហើយដាក់ឈ្មោះ11អ្នកបន្តទៀតចាដែលហាមិនឲ្យពីទូទៅទានស្រាចានៅថ្ងៃស្អែកដែលជាថ្ងៃបុណ្យមាឃបូជាសម្រាប់បងប្អូនយើងចាដែលជាពុទ្ធសាសនិកចាចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានយើងមួយតែត្រឹមប៉ុណ្ណេះចាឥឡូវនេះយើងបន្តនៅព័ត៌មានយើងមួយទៀតចាដែលតកតងទៅនឹងនៅបាយរិទ្ធចាគឺតារាលក្ខសំឡេងរូបនេះជារឿងពីរស់ដល់ថ្នាក់នៅបាយរិទ្ធនោះគឺស្រក់ទឹកភ្នែកចាចាចានេះពេលនេះជាកម្មវិធីលំដាប់ថ្នាក់ពិភពលោក I can see your voice Cambodia កំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនពីសំណាក់អ្នកគ្រប់គ្រងក្រោយពីចាក់ផ្សាយទើបតែបាន2សប្តាហ៍តែប៉ុណ្ណោះយ៉ាងណាមិញកាលពីម្សិលមិញនេះដែរកម្មវិធីផ្លាច់មួយនេះគឺបានចូលរួមពីកម្ពុជាតារាចម្រៀងលោកនៅបាយរិទ្ធដែលធ្វើជាតារាកិត្តិយសនៅក្នុងកម្មវិធីក្នុងនោះដែរលោកដុកបញ្ញរិទ្ធក៏បានជ្រើសរើសយកបេក្ខនារីម្នាក់ដែលជាតារាលក្ខសម្លេងចុងក្រោយថារូបនាងពិតជាមានសម្លេងពិរោះសម្រាប់ច្រៀងរួមជាមួយលោកនៅវគ្គចុងក្រោយនៃកម្មវិធីបានទូយ៉ាងអ្វីដែលគួរឲ្យភ័យអផ្អើលនោះបេក្ខនារីដែលលោកដុកបញ្ញរិទ្ធជឿជាក់និងទុកចិត្តថាមានសម្លេងពិរោះគឺពិតជាត្រឹមត្រូវហើយមិនត្រឹមតែប៉ុណ្ណោះតារាលក្ខសម្លេងរូបនេះគឺថែមទាំងធ្វើឲ្យលោកដុកបញ្ញរិទ្ធស្រក់ទឹកភ្នែកដោយមិនដឹងចាក់ដោយសារតែសម្លេងពិរោះចាស់របស់នាងផងដែរទោះជាយ៉ាងណាតារាលក្ខសម្លេងចុងក្រោយរូបនេះមិនត្រឹមតែធ្វើឲ្យនៅបាយរិទ្ធភ្ញាក់ផ្អើលនោះទេនាងថែមនឹងធ្វើឲ្យអ្នកវិភាគទាំង5ដួងក៏ដូចជាមហាជនស្ទើរដាច់ចង្កេះផងដែរដោយថារូបនាងមានការតែងខ្លួនបែបសាមញ្ញៗរបៀបសុខស្រាយទេក៏ប៉ុន្តែបើនិយាយពីសម្លេងវិញគឺពិរោះកប់តែម្ដងចាចុះលោកអ្នកដែលបានទស្សនាផ្ទាល់ការផ្សាយផ្ទាល់ហ្នឹងគឺបានឃើញហើយតាមរយៈចាក់ទូទាស់ហងមាសចាពីសម្លេងរបស់បាយខាន់នារីរូបនេះចាចំណែកខ្ញុំក៏សូមបញ្ចប់ជាមួយនៅវីដេអូពី Channel នេះខ្ញុំតែត្រឹមប៉ុណ្ណេះជួបជាមួយនៅរូបនេះខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា